សូមជម្រាបសួរបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនអំពីការ laptop ផ្ទាល់ចេញពីកុំព្យូទ័ររបស់យើងតែម្ដងដោយយើងមិនចាំបាច់ប្រើប្រាស់នៅកម្មវិធីជំនួយឬកម្មវិធីផ្សេងៗទេដោយសារតែក្រុមហ៊ុន Facebook វាបានធ្វើការ update ថ្មីបងប្អូនឃើញនៅនេះគឺជាការ update ថ្មីរបស់ក្រុមហ៊ុន Facebook ដែលវានៅមានប៊ូតុងមួយគឺវាមាន start a live video បាទ start a live video ហើយខ្ញុំសូមបញ្ជាក់ផងដែរថាវាប្រើនៅលើកុំព្យូទ័រអញ្ចឹងបើសិនជាយើងនិយាយអំពីទូរស័ព្ទគឺយើងមានរួចរាល់ហើយហើយវាឡាយបានស្រួលទៀតផងប៉ុន្តែបញ្ហាមួយចំនួនដែលយើងជួបប្រទះគឺការឡាយលើវីដេអូប៉ុន្តែនេះគឺយើងឡាយផ្ទាល់តែម្ដងឡាយផ្ទាល់ដូចទូរស័ព្ទអញ្ចឹងអញ្ចឹងបើបងប្អូនដែលមានកុំព្យូទ័រហើយយើងពិបាកនៅក្នុងការឡាយគឺបងប្អូនមើលវីដេអូនេះមកហើយមួយទៀតបើសិនជាយើងមានកាមេរ៉ាយើងអាចភ្ជាប់វាទៅកាមេរ៉ាហើយយើងធ្វើការឡាយបានយ៉ាងល្អឥតខ្ចោះតែម្ដងប៉ុន្តែបើសិនជាយើងប្រើប្រាស់កាមេរ៉ាកុំព្យូទ័រវាអាចនឹងមិនសូវច្បាស់ទេប៉ុន្តែនៅលើនេះបងប្អូនអាចធ្វើការអីគេមិនអាចធ្វើការបន្ថែមឬបន្ថយ edit នៅលើវីដេអូរបស់យើងទេនេះគឺយើង live ផ្ទាល់តែម្ដងអញ្ចឹងបងប្អូនចូលមកទីនេះហើយយើងស្ទើរ start live ប៉ុន្តែផលប្រយោជន៍របស់វាគឺឧទាហរណ៍យើងធ្វើការ live ផ្ទាល់ចេញពីកន្លែងដបដាឬក៏អាហ្នឹងគឺលក្ខណៈក្រុមហ៊ុនយើងតែម្ដងគឺងាយស្រួលណាស់ទៅទីនេះអញ្ចឹងបងប្អូនចូល start live វីដេអូមកបាទផ្ទាល់បដាកន្លែងនេះគឺបងប្អូនធ្វើការសរសេរពីវីដេអូរបស់យើងអញ្ចឹងខ្ញុំបង្ហាញថារបៀបផ្សាយបន្តបន្ទាប់វិញផ្សាយបន្តបន្ទាប់អូខេបន្តបន្ទាប់អូខេពេលទៅដល់ចំណុចនឹងហើយគឺបងប្អូនធ្វើការចុចពីនិចចុចពីនិចនៅលើវាចុចពីនិចមកចុចពីនិចហើយគឺនៅទីនេះវាដោយសារខ្ញុំបិទកាមេរ៉ាខ្ញុំអាចបើកកាមេរ៉ាបងប្អូនឃើញទេអញ្ចឹងនេះគឺកាមេរ៉ាកុំព្យូទ័រអញ្ចឹងពេលចុចពីនិចហើយនៅកន្លែងនេះគឺនេះអានេះគឺបាទកន្លែងនេះគឺវានឹងធ្វើការ live ផ្ទាល់ផ្ទាល់ហើយដោយសារតែវីដេអូហ្នឹងគឺខ្ញុំបិទអញ្ចឹងបងប្អូនអាចមើលកាមេរ៉ាទេដូច្នេះបងប្អូនអាចធ្វើការអីគេធ្វើការភ្ជាប់វាទៅកាន់កាមេរ៉ាដើម្បីធ្វើការ live បន្តបន្ទាល់បានពេលដែលយើងភ្ជាប់នេះគឺភ្ជាប់កាមេរ៉ាកុំព្យូទ័របងប្អូនឃើញនៅទីនេះវាដាក់ go to live អូខេយើងចុច go to live មកអញ្ចឹងវាលោតដូចនៅក្នុងអីគេលោតដូចនៅក្នុងទូរស័ព្ទដែរអញ្ចឹងគឺងាយស្រួលនៅពេលដែលយើងភ្ជាប់យើងធ្វើការបដិបដាឬក៏ភ្ជាប់ទំនាក់ទំនងទៅកាន់សមាជិករបស់យើងគឺយើងអាចធ្វើការ live បានដូចនៅក្នុងទូរស័ព្ទព្រោះហើយនៅទីនេះគឺគេអាចសេរាយនៅ comment បានដែរគេរាយនៅ comment បានដែរដូច្នេះវាងាយស្រួលទេយើងមិនចាំបាច់ប្រើប្រាស់នៅកម្មវិធីទៀតទេហើយយើងបាន live ដូចនៅក្នុងកុំនៅក្នុងទូរស័ព្ទផងដែរបាទខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងតទៅវីដេអូនេះសូមអរគុណសូមជម្រាបលា ពេលដែលយើងចុច finish យើងចុចដាក់កន្លែងនេះហើយឬក៏យើង delete វីដេអូហ្នឹងមកអូខេ